្រងយកកាត់ស្គាល់ក្រងនេះក៏នៅអាគៀងនឹង30ឆ្នាំហើយបាទអាក្រងអីណាញោមកាត់ស្គាល់អូនៅស្បងក្រងចេញមកហើយអ៊ំបានស្អីទៅចាប់វាគេមានអានេះអានឹងអានឹងជូញោមសាននឹងជូឲ្យខំឈឺញោមខំផ្សាមិនថាផ្សាខំហ្នឹងក្រងខំប៉ះពួរផងចង់ស្លប់នេះមើលមើលក្រងនេះចាប់ដាំកូនមករស់ស៊ីចាំកូនរស់ស៊ីអូខំតាគឺវាមិនសល់ទេមកបុកអញ្ចឹងបាទស្មុកវិញអញ្ចឹងស្មុកមានអាធំធំជិះទេមានអាប៉ុតទេគ្មានមានកូនមានអីទៅចាប់បានវាយកអានោះបុកហីនេះយកគេយកអានេះចាក់ចាក់ដាក់ទៅលុកលុកវាទៅលឺលឺលឺចាក់ក្នុងកថាទឹកហើយអ៊ំចាប់យកណាយកក្រងហ្នឹងយកអីទៅទាំងអស់ឲ្យតែមាននៅក្នុងនេះពងស្អីមានពងមានកូនមេវាក៏យកដែរមេមែនទេយូគេចូលខេនេះចូលដល់មីអ៊ូហើយមីអ៊ូអត់សូវល្អទេណាទៅឆ្ងាញ់ហ្នឹងអត់ទេតែសក់ថៃចូលចិត្តអញ្ចឹងអញ្ចឹងស៊ីទាំងអានោះមិនទេទាំងអស់យកទៅទាំងអស់មានកម្មវិធីបនកម្មវិធីការអីគេកំងឲ្យ3គីឡូម៉ែនអូ1គីឡូម៉ែនយូ1គីឡូម៉ែនកាន់ហ្នឹង1គីឡូ20,000 20,000 រៀល20,000 រៀល5ដុល្លារ1គីឡូ5ដុល្លារហ៎ទៅអ៊ំចាក់ប្រហែលថ្ងៃមកចាក់ឡើងចាក់ត្រាប់គីឡូហ្នឹងដល់ប្រហែលនេះចាក់ឡើងវាក្របបើពីដើមមិញលឿនក្រឿនវាទូឆ្ងាយឆ្ងាយនេះអត់ទេច្រើនឲ្យស៊ីដល់ក្រងហ្នឹងអងហ្នឹងក៏ជឿចិត្តហ្នឹងបងស្រួលអានេះបាយទឹកញ៉ាធម្មជាតិរបស់គេអីអាស្ងោងក្រងស្អីគេនោះឆ្ងាញ់ណាស់ញោមម៉ែថ្មអញ្ចឹងថាម៉ាត់សត្វវិញឆ្ងាញ់មែនតើឃើញញោមក៏ធ្វើអីហ្នឹងស្ងោឆ្ងាញ់ក្រងនោះមានក៏មកដែលលឺសូចាក់ក្រងជូញោមជូជូអាហ្នឹងខំទៅជូម៉េចតាបំជឿញោមសាក់មើលសាហើយឈឺខ្លាំងណាស់ញោមគាត់បើតើខំមើលក្តៅកូនតោះញោមអើច្រើនពោចាក់ក្រងណាបងញោមស្គាល់ស្គាល់ហើយញោមក៏ស្គាល់ក្រងពណ៌នេះគឺផ្ទះញោមចាក់ក្រងណាញាតិញោមអញ្ចឹងហ៎